legends. 5 seconds till the enemy reaches the battlefield. Smash them. I'll try to hawk. All troops deployed. In the air. Okay, it's very important. Đó, làm phó chưa? แค่เรายังมานบลูบัฟไว้นะเฮ้考えるな感じろ50ปีบอลเนี่ยเต็มหมดนะ自分自身のことがわからないのは厄災だดูสองซีแรดบ้างแบบโอเคก็ได้สกิลบัตรง่ายอีกแล้วบาบาหน่อยคิวมุ่ยพระราI'm sorry.
គ្នាខ្ញុំទៅងាប់ហ្វ្រីហ្វ្រីរហូតចឹងអូខេបាទផ្លេចវាឡាចុចសែមកញ៉ាំខ្ញុំ CP របស់យ៉ាមីឌីហ្វិតទីរបស់ណាណាគំរូរីយ៉ូស៊ីតាមិន Our turret has been destroyed បាក់វាយគេដល់ហើយគេ The enemy has slain the turtle តោមែを倒せる人はいない。おい、やっまさわけ。Fuck you, bro. My G は。ស្អាតច្រើនម៉េះបាទ。អូ អាចចិត្តបាន 10k ស្អាតឯអ្នកនេះ。អើយចូលរំប៉មគេមិញបាត់ចូលរំប៉មគេវាយឈួតបានទេអត់ចម្រើសមិញ no spoil អឺ my god bro 自分自身のことがわからないのは厄災だ Initiate retreat អូខេខំឯងបាច់បាត់អស្ទេអញលឿនផ្លែទៅអឺជាប់ skill ឯណាសយមែនこの私を倒せる人はいない Turtle resurrecting soon គេគេហ្គេងសាហាវវិញ自分自身のことがわからないのは厄災だNever. Mikai Sui. Ally has been slain. Kashite ikubeki. You have slain an enemy. Dai kraoy. No. Okay.អូ game នេះវាយតឯងមកចាAlloy has been double kill.
ញ៉ាំនេះវាយតែឯងមែនអ្នកនេះអូយតង់ទ្រូងណាពេលចឹងហ៎10 kill បាត់ហើយវាយតែឯងមិនទេណា Good morning បាទ Good morning Brozen កុំតិចជួយ share បាន10 page share បាទអ្នកអត់ទាន់បាន like កុំតិច like ម្នាក់មួយបាទអ្នកទាំងអស់គ្នាអូបាទបាន9 page share អ្នកគ្នាខ្វះតែ20 share តិចទេបាទ you target ចុងក្រោយមកយើងហ្នឹងណាសែឲ្យគ្រប់10 page មកអ្នកគ្នាលេង hero ល្អល្អមើលអ្នកគ្នាមើលទៀតដឹងហ្នឹង私を倒せる人はいない。速さは無敵だ。負けた。ないブロ。おい、どうしたね。គេមកវាយចេញម្នាក់មកទេ理解するだけでは足りない生かしていくដល់ដាដល់ហើយមកជិះសែមកយ៉ាងនេះកាន់ជិះយូរ2វាយតាដែរមកល្អទេដាច់តិចអើយអញវាហើយឡោដាច់ទៀតហើយអឺ
ើយ carry មកទៅលោកអើយលោកវាយតែឯងអញ្ចឹងចឹងហើយ carry តាមណាទេអូ my god bro自分自身のことがわからないのは厄災だ。もっとやってやれ。ให้รออาร์ตี้มาเด้อโอเคสมัยสตาร์ป่ะกรอบสตาร์เลยนะได้กระดอยเอ้ยมาชกฮะจอมวยจิ๊กชูดมุดได้กระดอยខែផ្លេចចុះផ្លេចសាមមួយអ្នកគ្នាបាទអ្នកអនឡាញផ្លេចឡាញមួយបាទលេងឈូស៊ីទីបងយ៉ាងនេះគាត់ជាវិតាមីនតែនទីទីរយឈូខាងអគាត់លេងបានតែយូសងខ្ញុំចោតប្រាយរីរីអいかにするだけで生かしていくべき。おいちゃんが、おーマイガッド。はい、だからCがまん。武術は傷つけるため。断りを教える。ដាច់ដាច់
ជីរអូខេសម្លេងស្ការបាទតេងជូតលេងស្ថាបដល់ស្ការបាទない。速さは無敵だ。Wait. Oh my god. この私を倒せる人はいない。Your team destroyed the turret. いつからでも遅くない。ナイブロ断りを教えるためにうん、ピーッと上げដាក់ទៀតអើយ Lord resurrecting soon shut down អូខេបាទជីជីបាទអូខេអ្នកនាងពួកគាត់ជប់ share ទៅអ្នកនាងជប់ share បាទ 10k share អ្នកនាងបាទមួយទី3អូខេបាទឥឡូវ share លោកទៅលើអ្នកនាងហើយបាទពេលជួយ share ខ្ញុំម្នាក់មួយអ្នកនាងជីវិតមានន័យអូខេបាទឥឡូវហ្គេមនេះអ្នកនាងខមមិនឲ្យច្រាច្រាមកចង់ខ្ញុំលេង hero គេទៀតអញ្ចឹងអ្នកនាងខមមិននៅខាងក្រោមហ្នឹងមកអ្នកនាងខមមិនឲ្យច្រាច្រាមកខ្ញុំធ្វើការលេងទៅតាមអ្នកទាំងអស់គ្នាផងដែរបាទ